នឹកថាក្តីស្នេហ៍អូនបានសង្សារគង់មានថ្ងៃស្រីនឹកស្នេហ៍ឲ្យគេឈ្មោះសូរិយារះបំភ្លឺគំថ្មីក៏ចិត្តស្រីនៅមិនហួងក្តីប្រាថ្នាព្រោះចិត្តវង្វេងដោយកាមតណ្ហាគ្មានគ្រូពេទ្យណាអាចជាបានសូរិយារះមុំភ្លឺគំថ្មីក៏ចិត្តស្រីនៅ